ឬឆែកកុំប្រកែកគ្នាលេងស្ទឹកតែកូនទាំងអស់ណាមែនហើយណាម៉ាក់មេឃណាមែនហើយណាកូនប្រសាថ្ងៃនេះគុកខាក់មេឃណាសំពតជាក្រុមប្រកាកាគ្នាលេងរហូតណាព្រោះសាយកខ្ញុំរីករាយ